្រមុខរដ្ឋាភិបាលចង់ឲ្យជប៉ុនជួយត្រួតពិនិត្យលើវិស័យសំណង់នៅកម្ពុជាប្រមុខរដ្ឋាភិបាលកម្ពុជាបានស្នើដល់រដ្ឋាភិបាលជប៉ុនជួយត្រួតពិនិត្យនិងពង្រឹងបទដ្ឋានគតិយុត្តលើវិស័យសំណង់នៅកម្ពុជាការស្នើរបស់រដ្ឋាភិបាលបែបនេះបានធ្វើឡើងនៃឱកាសសម្ដេចតេជោហ៊ុនសែនអញ្ជើញជួបពិភាក្សាការងារជាមួយនឹងឯកអគ្គរដ្ឋទូតជប៉ុនប្រចាំព្រះរាជាណាចក្រកម្ពុជាសម្ដេចតេជោនាយករដ្ឋមន្ត្រីហ៊ុនសែនបានថ្លែងអំណរគុណចំពោះជំនួយរបស់ជប៉ុនដល់ការតាក់តែងច្បាប់សំណង់នៅកម្ពុជាបន្ថែមលើនោះសម្ដេចតេជោបានស្នើសុំឲ្យជប៉ុនបន្តជួយដល់កម្ពុជាធ្វើយ៉ាងណាពង្រឹងបទកថាគតិយុត្តក៏ដូចជាធ្វើការត្រួតពិនិត្យលើវិស័យសំណង់ទាំងឡាយដែលកម្ពុជាបាននឹងកំពុងសាងសង់ដើម្បីវិស័យនេះមានការរឹងមាំសម្ដេចតេជោបានលើកឡើងបន្តថាជប៉ុនកំពុងតែធ្វើការសហការជាមួយនឹងក្រសួងរាយនឹងធម្មពលលើវិស័យអគិសនីដោយបានពិភាក្សាជាមួយនឹងលោកស៊ុយសែមម្ដងរួចមកហើយនិងបន្តពិភាក្សាម្ដងទៀតដើម្បីធ្វើយ៉ាងណាជំរុញកិច្ចសហប្រតិបត្តិការលើវិស័យអគិសនីលើពីនេះទៅទៀតក៏មានកិច្ចសហប្រតិបត្តិការក្នុងការរៀបចំផែនការមេសម្រាប់ការវិនិយោគរបស់ជប៉ុននៅកម្ពុជាផងដែរក៏ដូចជាមានការពិភាក្សានិងសិក្សាអំពីផែនការមេក្នុងការពង្រីកនិងពង្រឹងវិនិយោគកំពង់ផែក្រុងព្រះសីហនុបើតាមរបាយការណ៍របស់ក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជាហៅកាត់ថា CDC នៅថ្ងៃទី12ខែកុម្ភៈឆ្នាំ2020បានបង្ហាញថាគិតត្រឹមដំណាច់ឆ្នាំ2019បានសម្រេចអនុញ្ញាតគម្រោងវិនិយោគជប៉ុនចំនួន143គម្រោងក្នុងទុនវិនិយោគប្រមាណ 2.785 លានដុល្លារ